ទឹកភ្នែកម៉ែស្រក់ធ្លាក់លើខ្លួនកូនយប់យន់ត្រជាក់មេឃងងឹតឈឹងពពកខ្មៅអួអាប់រសាត់បាំងបិទចិត្តដួងព្រះច័ន្ទមិនឲ្យបញ្ចេញពន្លឺរស្មីបានមេឃងងឹតគឺជាហេតុដែលភ្លៀងបំរុងនឹងបង្អុលធ្លាក់ចុះមកស្រោចស្រពលើផែនប្រតិភិនេះមួយសន្ទុះក្រោយមកភ្លៀងមួយមេយ៉ាងធំក៏ធ្លាក់ចុះមកមែនបណ្ដាលឲ្យផ្ទះខ្ទមជារាមួយដែលមានជញ្ជាំងពុកផុយដោយអន្លើអន្លើដំបូលបាំងស្លឹកធ្លុះធ្លាយស្ទើរតែគ្មានចន្លោះមានការច្រែងតបនឹងទឹកភ្លៀងដែលសាចមកលើដោយសេចក្តីលំបាកយ៉ាងក្រៃលែងផ្ទះតូចចង្អៀតនេះហើយដែលកូនរស់នៅយ៉ាងសុខសាន្តជាមួយនឹងម៉ែព្រោះម៉ែបានផ្ដល់អ្វីៗគ្រប់យ៉ាងដែលកូនត្រូវការគឺព្រំវិហារធัวថ្មីត្បិតតែម៉ែមិនមានទ្រព្យសម្បត្តិវត្ថុសម្ភារៈខាងក្រៅឲ្យកូនថ្មីត្បិតតែម៉ែមិនមានទ្រព្យសម្បត្តិវត្ថុសម្ភារៈខាងក្រៅឲ្យកូនក៏ពិតមែនប៉ុន្តែម៉ែមានដួងហឫទ័យល្អទឹកចិត្តស្មោះសរមាននៅសេចក្តីស្រឡាញ់ប្រគល់ឲ្យកូនម៉ែតែងផ្ដល់ភាពកក់ក្ដៅឲ្យដល់កូនជានិច្ចកូនចាំមិនភ្លេចឡើយនៅយប់មួយនោះគឺយប់ដែលភ្លៀងធ្លាក់សាច់សាមចូលក្ដារធ្វើឲ្យម៉ែនិងកូនគ្មានកន្លែងដេកយប់នោះម៉ែស៊ូអង្គុយបីកូនទល់ភ្លឺឲ្យកូនបានកេងលក់យ៉ាងស្ងប់ស្កល់នៅក្នុងរង្វង់ដៃទាំងទ្វេរបស់ម៉ែយប់នោះថ្មីត្បិតតែកូននៅតូចតែកូនដឹងថាទឹកភ្នែករបស់ម៉ែកំពុងស្រក់ចុះតក់តក់មកលើខ្លួនកូនព្រោះម៉ែមានចិត្តនឹកអាណិតកូនដែលម៉ែគ្មានទីលំនៅឲ្យកូនរស់បានស្រួលដោយកូនគេដតៃម៉ែអើយតាមការពិតកូនលំបាកតែរូបរាងកាយខាងក្រៅប៉ុណ្ណោះប៉ុន្តែក្នុងចិត្តរបស់កូនគឺសែនកក់ក្ដៅណាស់ហើយនឹងសុខស្រួលយ៉ាងក្រៃលែងព្រោះកូនបានកើតនៅក្នុងផ្ទៃនៃម៉ែចិត្តធម៌ម៉ែស៊ូរ៉ាប់រងថែរក្សាការពារនៅឧបសគ្គគ្រប់បែបយ៉ាងជំនួសកូនទោះបីម៉ែក្រក៏ម៉ែខំប្រឹងចិញ្ចឹមកូនឲ្យរស់ធំដឹងក្តីក្នុងលោករហូតមកដល់ឥឡូវនេះកូនដឹងថាម៉ែពិតជាលំបាកខ្លាំងណាស់ក្នុងការចិញ្ចឹមកូនព្រោះឃើញថ្ងៃណាក៏ម៉ែស្រក់ទឹកភ្នែកម៉ែលំបាកវេទនាក៏ដោយសារតែកូនម៉ែខ្សត់ខ្សោយកម្លាំងសុខភាពមិនល្អក៏ដោយសារតែកូនរហូតម៉ែធ្លាក់ខ្លួនឈឺស្គមស្លេកស្លាំងក៏ព្រោះតែកូនកូនធ្វើឲ្យម៉ែលំបាកធ្វើឲ្យម៉ែរងទុក្ខលំបាកយ៉ាងណាធ្វើឲ្យម៉ែរងទុក្ខគ្រប់បែបយ៉ាងម៉ែអើយកូននឹងចងចាំនៅរាល់សេចក្តីល្អរបស់ម៉ែទុកក្នុងចិត្តរបស់កូនជារៀងរហូតទៅយប់យន្តភ្លៀងធ្លាក់ត្រជាក់ចិន្តាយប់មួយនោះណាមេដារំបីបីបងថ្នមកូនកណ្ដាលរាត្រីទឹកភ្នែកម្ដាយថ្លៃស្រក់ចូលភក្ត្រាយប់យន្តភ្លៀងធំម៉ែយំអោបកូនទឹកភ្នែកផ្ទួនផ្ទួនញាប់ញ័រកាយាខ្ទមតូចប្រោះស្បូវភ្លៀងសាចសាមក្ដាទ្រូងសែនខ្លោចផ្សាទុក្ខាពុនពេងម៉ែយំព្រោះម៉ែអាណិតបុតថ្លៃក្នុងមួយរាត្រីម៉ែមិនបានដេក
យប់ជ្រៅភ្លៀងធំងប់ដោយទឹកភ្នែកខ្ទមស្បូវរហែកកូនដេករងាម៉ែយកទ្រូងម៉ែបាំងភ្លៀងឲ្យកូនម៉ែស៊ូយកខ្លួនរាប់រងការពីឲ្យកូនកក់ក្ដៅបាត់ភាពរងាក្នុងខ្ទមជរានាពេលភ្លៀងធ្លាក់ខ្ទមតូចមែនពិតតែចិត្តកក់ក្ដៅព្រោះម៉ែនិតនៅឲ្យកូនយល់ភ័ក្រម៉ែថែរក្សាការពារត្រជាក់យកចិត្តទុកដាក់ថ្នាក់ថ្នមបុតថ្លៃកូនមានសំណាងកើតចំម៉ែល្អទោះបីម៉ែក្រតែកូនសុខក្រៃព្រោះម៉ែជាព្រះចិត្តល្អប្រពៃបានកើតក្នុងផ្ទៃនៃម៉ែចិត្តធัวម៉ែស៊ូលោកបាសពគ្រប់ទាំងអស់ចិត្តម៉ែស្ម័គ្រស្មោះថ្លៃថ្លាបវរម៉ែមានព្រះគុណធ្ងន់ដោយក្តីល្អមានប្រងវិហារធัวដល់កូនគ្រប់គ្នាខ្លួនប្រានម៉ែស្គមរញោមរេងរៃឈឺចាប់រាល់ថ្ងៃដើម្បីបុតភីមិនថាថ្ងៃក្តៅត្រជាក់រងាម៉ែនៅពុះពីអត់រាថយឡើយព្រោះដើមបីកូនស៊ូសូនសង្ខាថែធួនរក្សាបុត្រាត្រានត្រើយថែធួនរក្សាបុត្រាត្រានត្រើយកាយារីងរៃគ្មានថ្ងៃលហើយលហើយអោអ្នកម្ដាយអើយគ្មានស្បាយឡើយណា